កាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅហើយភារយើលោកគ្រូអ៊ុនសរ៉ាន់បានប្រកាសក្តីក្តីបែបនេះក្រោយពីស្ថានភាពស្វាមីកាន់តែធ្ងន់ធ្ងរឡើងបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងលោកគ្រូអ៊ុនសរ៉ាន់ដែលតែងតែចែករំលែកចំណេះដឹងនៅលើបណ្ដាញទំនាក់ទំនងសង្គមឥឡូវនេះមួយរយៈចុងក្រោយនេះបន្ទាប់ពីរੂកគាត់បានឆ្លងនៃជំងឺកូវីដហើយត្រូវបានសម្រាប់ព្យាបាលបន្ទាន់នៅក្នុងមន្ទីរពេទ្
មានករណីការឡើងគួរឲ្យព្រួយបារម្ភជាពិសេសសួតរបស់គាត់ទាំងសងខាងខូចខាតគឺត្រូវការធ្វើការផ្លាស់ប្ដូរក៏ដូចជាបញ្ហាសុខភាពរបស់គាត់នឹងក៏កាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដែលបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីសំណាក់ក្រុមគ្រួសារជាពិសេសភរិយារបស់គាត់ផ្ទាល់តែម្ដងជឿជាក់ថាប្រិយមិត្តមួយចំនួនប្រហែលជាជ្រាបហើយកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2021កន្លងទៅលោកគ្រូអ៊ុនសារ៉ាត់ត្រូវបានបញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យហើយដោយសារតែជំងឺរលាកសួតធ្វើទុកខ្លាំងគ្រូពេទ្យនឹងក៏សម្រេចដាក់នៅដំណាក់កាលចុងក្រោយនៅក្នុងនោះផងដែរបានបញ្ជាក់ប្រាប់ភរិយារបស់លោកគ្រូអ៊ុនសារ៉ាត់នៅជំងឺរបស់ស្វាមីលោកស្រីស្របពេលយ៉ាងហោចណាស់រយៈពេល2សប្តាហ៍ដើម្បីព្យាបាលលោកគ្រូអ៊ុនសារ៉ាត់មានជំងឺប្រចាំកាយក្រពះពោះវៀនបញ្ហាច្រមុះអាឡែកស៊ីនិងរលាកបំពង់ករលាកសួតទាំងសងខាងថប់ដង្ហើមក្អកខ្លាំងខ្លាំងព្រមទាំងសួតរបស់គាត់នឹងរងនឹងការខូចខាតយ៉ាងខ្លាំងទាំងសងខាងតែម្ដងយើងងាកទៅមើលអ្នកដែលស្គាល់លោកគ្រូវិញក្រោយពីដឹងដំណឹងនេះហើយបន្ទាប់ពីឃើញអាការៈធ្ងន់ធ្ងរស្ថានភាពហ្នឹងឯងជំងឺរបស់លោកគ្រូនឹងគឺមិនធូរស្រាលពួកគេនឹងក៏មានការចូលរួមឧបត្ថម្ភថវិកាជាបន្តបន្ទាប់ដោយឡែកនៅអំឡុងខែមករាឆ្នាំ2022នេះស្ថានភាពរបស់លោកគ្រូអ៊ុនសារ៉ាត់នឹងនៅតែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងដោយខ្វះខាតខ្លាំងណាស់ភារកិច្ចរបស់គាត់សម្រាប់ធ្វើការបញ្ជាក់ថាគាត់នឹងលក់ផ្ទះសំបែងលក់ឡានជាបន្តឡៃឡុងដើម្បីយកលុយជូនប្តីទៅព្យាបាលនៅក្រៅប្រទេសទោះបីជាមានបញ្ហាអ្វីក៏ដោយនឹងយកលោកគ្រូអ៊ុនសារ៉ាត់នឹងព្យាបាលនៅប្រទេសថៃដោយស្ថានភាពគាត់នឹងធ្ងន់ធ្ងរឱកាសព្យាបាលនឹងគឺមានតិចណាស់គឺចិត្តអស់ពេលហើយឥឡូវនេះនាងខ្ញុំនឹងខ្វះលុយកាក់យកគាត់ទៅព្យាបាលនៅក្រៅប្រទេសបងប្អូននឹងអាចជួយទិញផ្ទះជួយទិញឡាននាងខ្ញុំដែលលក់ឡាយឡុងដើម្បីយកប្រាក់យកគាត់ទៅព្យាបាលហើយឲ្យគាត់នឹងជាយើងមិនអាចបាត់បង់គាត់បានទេព្រោះគាត់ជាធនធានដ៏កម្រជាធនធានដ៏សំខាន់សម្រាប់សង្គមជាតិគាត់នឹងបានផ្ដល់ចំណេះដឹងល្អល្អនិងផ្នត់គំនិតល្អល្អសម្រាប់ដល់សង្គមនិងដើម្បីឲ្យគាត់នឹងអាចជួយផ្ដល់ចំណេះដឹងល្អល្អមកសាជាថ្មីវិញផងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like